ស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTUBE ម្ដងទៀតបាទថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅមេរៀនមួយពាក់ព័ន្ធជាមួយនឹង YouTube អញ្ចឹងបងប្អូនទាំងអស់គ្នាចូលក្នុង YouTube របស់យើងមកអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចាក់វីដេអូ YouTube របស់បងប្អូនណាមួយបាទវីដេអូឧទាហរណ៍ខ្ញុំចូលវីដេអូនៅក្នុងវីដេអូនេះមួយចោះអញ្ចឹងបើសិនជាបងប្អូនចូលវីដេអូហ្នឹងហើយបងប្អូនចង់ឲ្យវីដេអូហ្នឹងបាទសារដើមទៅវិញទៅមកបងប្អូនទាំងអស់គ្នាបាទឲ្យវាចប់ហើយវាសារមកឡើងវិញចប់ហើយសារឡើងវិញដែលយើងមិនបាច់ចុចទេអញ្ចឹងបងប្អូនទាំងអស់គ្នាបាទនេះគេហៅថា lop បងប្អូនទាំងអស់គ្នា lop វីដេអូបាទមិនដឹងអានខុសវាត្រូវទេគឺ LOP អញ្ចឹងបងប្អូនទាំងអស់គ្នាចុចពីលើវីដេអូហ្នឹងមកហើយយកកន្លែង setting នេះបាទអញ្ចឹងបងប្អូននឹងឃើញពាក្យថានេះ lop វីដេអូបាទកន្លែងនេះគេដាក់ off អញ្ចឹងយើងចុចពីលើវាមកនឹងវា on ហើយបងប្អូនទាំងអស់គ្នានេះវាដាក់ video lop is on អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចុចទៅគឺវាពេលវាចប់វានឹងបកក្រោយមកវិញជាមួយខ្ញុំអូសវាមកដល់កន្លែងនេះបាទចិត្តដល់កន្លែងចប់បាទចាំមើលពេលវាចប់ហើយវានឹងបកមកក្រោយវិញដែរទេបងប្អូនទាំងអស់គ្នា But I know what it takes. I'm motivated by a mix of emotion. Got my state. I never made it. បាទវីដេអូ But I know បាទវីដេអូហ្នឹងពេលវាចប់ហើយវាប្រកាសជាបកមកក្រោយវិញហើយបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាគាត់ចូលចិត្តចាក់វីដេអូតុក្កតាឬក៏ធ្វើអីផ្សេងៗឲ្យកូនបងប្អូនទាំងអស់គ្នាមើលគឺបងប្អូនអាចប្រើវិធីសាស្ត្រនេះបានបងប្អូនទាំងអស់គ្នាគឺវាងាយស្រួលទេសម្រាប់យើងទាំងអស់គ្នាដែលថាចង់ឲ្យវីដេអូវាត្រឡប់ក្រោយទៅវិញទៅមកអញ្ចឹងណាបងប្អូនទាំងអស់គ្នាបាទហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាកំពុងតែស្វែងរកវីដេអូមួយនេះសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង Cambotic ជាមួយនឹង VTUBE ទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះ I never made it, but I know